แนะนำเปียกระทรวงปฐมีน CNA ផ្សាយព័ត៌មានខ្វះការផ្ទៀងផ្ទាត់លើករណីកញ្ញា Siti Aisha បង្កឲ្យមានការយល់ច្រឡំនិងប៉ះពាល់កិត្តិយសកម្ពុជាឯកឧត្តមទេពអាសនារិទ្ធអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងព័ត៌មានបានមានប្រសាសន៍ឲ្យដឹងនៅថ្ងៃទី3ខែសីហាឆ្នាំ2026នេះថាផ្អែកលើលទ្ធផលផ្លូវការនៃកិច្ចប្រតិបត្តិការយ៉ាងយកចិត្តទុកដាក់និងរហ័សទាន់ពេលវេលារបស់អាជ្ញាធរមានសមត្ថកិច្ចកម្ពុជាករណីកញ្ញា Siti Aisha Sirega សញ្ជាតិសង្ហបុរីត្រូវបានដោះស្រាយនិងបញ្ជាក់យ៉ាងច្បាស់លាស់ថាគ្មានការពាក់ព័ន្ធនឹងការជួញដូរមនុស្សឬពុំមានករណីបទល្មើសឆបោកណាមួយកាត់ឡើងដោយការរាយការណ៍ក្នុងសារព័ត៌មានក្រៅប្រទេសមួយចំនួនឡើយរីឯការពិតនោះវិញគឺសម័យខ្លួនបានធ្វើដំណើរមកកាន់ប្រទេសកម្ពុជាដោយស្ម័គ្រចិត្តដើម្បីដោះស្រាយវិបត្តិផ្លូវចិត្តនិងបញ្ហាសម្ពាធគ្រួសារផ្ទាល់ខ្លួនក្រៅពីរបាយការណ៍ច្បាស់ការរបស់សមត្ថកិច្ចកម្ពុជាតាមរយៈសារវីដេអូសម័យខ្លួនបានអះអាងច្បាស់ថាគ្មាននរណាម្នាក់បង្ខិតបង្ខំលួងលោមឬប៉ះពាល់ដល់សុវត្ថិភាពរបស់នាងឡើយចាប់តាំងពីពេលដែលនាងបានមកដល់ប្រទេសកម្ពុជាទាក់ទងនឹងករណីនេះយើងបានសង្កេតឃើញថានៅក្នុងដំណាក់កាលដំបូងនៃការរាយការណ៍ស្ថាប័នព័ត៌មានអន្តរជាតិ Channel New Asia បានប្រញាប់ប្រញាល់ចុះផ្សាយព័ត៌មានដោយដកស្រង់យកតែការអះអាងម្ខាងនិងប្រភពនៃការសង្ស័យជាមួយការអំពាវនាវរបស់ក្រុមគ្រួសារការបញ្ចេញមតិលើបណ្ដាញសង្គមមកធ្វើជាសាច់រឿងក្នុងការផ្សាយដោយទាញភ្ជាប់ទៅនឹងរូបភាពអវិជ្ជមាននៃការជួញដូរមនុស្សនិងការឆោបបោកមិនពេលខ្លួនអាចស្វែងរកព័ត៌មានការបញ្ជាក់ឬលទ្ធផលស៊ើបអង្កេតផ្លូវការពីសមត្ថកិច្ចក្នុងប្រទេសកម្ពុជាទង្វើនេះមិនត្រឹមតែបង្កើតឲ្យមានការភ័ន្តច្រឡំយ៉ាងធ្ងន់ធ្ងរក្នុងសាធារណមតិអន្តរជាតិប៉ុណ្ណោះទេប៉ុន្តែបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងបង្កភាពអយុត្តិធម៌ក្នុងសាច់រឿងសម្រាប់កម្ពុជាព្រមទាំងប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងអក្រិតកម្មឆបោកបញ្ហាសកលថែមទៀតផងឈលលើមូលដ្ឋានគ្រឹះនៃការទទួលខុសត្រូវវិជ្ជាជីវៈសារព័ត៌មានយើងអាចទាញចេញជាមេរៀនសំខាន់សម្រាប់ប្រព័ន្ធផ្សព្វផ្សាយនិងអន្តរជាតិក្នុងការរាយការណ៍ព័ត៌មានដោយការទទួលខុសត្រូវខ្ពស់និងអនុលោមស្របតាមនិយមវិជ្ជាជីវៈនិងក្រមសីលធម៌ដូចខាងក្រោម1ត្រូវគោរពសច្ចភាពនិងផ្ទៀងផ្ទាត់ព័ត៌មានដាច់ខាតល្បឿននៃការផ្សាយព័ត៌មានការបញ្ចេញព័ត៌មានទាន់ហេតុការណ៍មិនត្រូវធ្វើឡើងដោយរំលងការពិនិត្យភាពត្រឹមត្រូវនៃព័ត៌មានអង្គហេតុនិងការផ្ទៀងផ្ទាត់ជាមួយប្រភពឬភាគីពាក់ព័ន្ធក្នុងសាច់រឿងឡើយការប្រញាប់ប្រញាល់ផ្សាយដោយភ្ជាប់ចំណងជើងបែបទាក់ទាញផ្អែកលើការស្មានឬការសន្និដ្ឋានលឿនជ្រុលឬយោងតាមការថ្លែងសារបញ្ចេញអារម្មណ៍ពីប្រភពបណ្ដាញសង្គមដែលខ្វះតុល្យភាពព័ត៌មានគឺជាការបំពានយ៉ាងធ្ងន់ធ្ងរលើគោលការណ៍គ្រឹះនៃសារព័ត៌មាន CNA បានជ្រើសរើសល្បឿនជាងសច្ចភាពគឺជាការបំពានគោលការណ៍គ្រឹះនៃការផ្ទៀងផ្ទាត់ម៉ត់ចត់សិនមុនផ្សាយហើយវាស្មើនឹងការប្រឌិតព័ត៌មាននាំឲ្យបាត់បង់តម្លៃវិជ្ជាជីវៈ 2ត្រូវប្រកាន់ខ្ជាប់នៅការធ្វើតុល្យភាពព័ត៌មានរាល់ការរាយការណ៍អំពីបទល្មើសឬសន្តិសុខឆ្លងដែនអង្គភាពសារព័ត៌មានកាតព្វកិច្ចក្នុងការស្វែងរកការបំភ្លឺសេចក្តីថ្លែងការណ៍ក្នុងផ្លូវការឬការបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចនៃប្រទេសពាក់ព័ន្ធហើយក្នុងករណីខាងលើគឺសមត្ថកិច្ចកម្ពុជាដែលការនេះជាភាពចាំបាច់ក្នុងការផ្ដល់សម្លេងដល់ភាគីពាក់ព័ន្ធក្នុងសាច់រឿងដោយមិនត្រូវផ្អែកលើប្រភពសង្ស័យឬព័ត៌មានមិនច្បាស់ការផ្អែកលើការស្មានសន្មតតែពីសម្លេងម្ខាងឡើយ3ត្រូវមានការទទួលខុសត្រូវវិជ្ជាជីវៈខ្ពស់បើទោះបីជា CNA ហាក់បានធ្វើបច្ចុប្បន្នភាពលើអត្ថបទរបស់ខ្លួនបន្ទាប់ពីមានការបំភ្លឺពីកម្ពុជាក៏ដោយសូមទទូចឲ្យស្ថាប័នព័ត៌មានអន្តរជាតិនេះត្រូវមានស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការផ្សព្វផ្សាយព័ត៌មានពិតដោយធ្វើការកែតម្រូវជាសាធារណៈវិញឲ្យស្មើនឹងទំហំនៃការផ្សាយព័ត៌មានដំបូងបែបដាក់ការសង្ស័យដែលបានបង្កផលអវិជ្ជមានដល់កិត្តិយសប្រទេសដើម្បីជំរះមន្ទិលសាធារណជនផ្ដល់យុត្តិធម៌និងស្ដារកេរ្តិ៍ឈ្មោះប្រទេសកម្ពុជាដែលរងផលប៉ះពាល់ 4ត្រូវចូលរួមលើកកម្ពស់ការការពារសិទ្ធិឯកជនភាពករណីនេះគឺជារឿងរ៉ាវផ្ទាល់ខ្លួននិងបញ្ហាគ្រួសារសុទ្ធសាធដូច្នេះមិនគួរត្រូវបានប្រព័ន្ធផ្សព្វផ្សាយពិសេសអង្គភាពសារព័ត៌មានអន្តរជាតិដូចជា CNA យកមកបំផ្លែងធ្វើជាឧបករណ៍កេងចំណេញសម្រាប់ការបម្រើការផ្សាយដោយខ្វះមូលដ្ឋានឡើយព្រោះវាបង្កផលប៉ះពាល់ដល់សិទ្ធិនិងសុវត្ថិភាពផ្លូវចិត្តរបស់សម័យខ្លួននិងគ្រួសារ
ការទាញភ្ជាប់សាច់រឿងគ្រួសារមួយមកផ្សាយបែបចោតប្រកាន់និងការប្រឌិតសាច់រឿងអវិជ្ជមានគ្មានមូលដ្ឋានច្បាស់លាស់ប៉ះពាល់ដល់កេរ្តិ៍ឈ្មោះនិងកិត្តិយសរបស់ប្រទេសជាតិគឺជាទង្វើដែលមិនអាចទទួលយកដាច់ខាតនិងទាមទារឲ្យ CNA ចេញការទទួលស្គាល់កំហុសរបស់ខ្លួនតាមរយៈសំណេរដោយឡែកទង្វើបំពានគោលការណ៍គ្រឹះវិជ្ជាជីវៈមិនអាចត្រូវបានលុបលាងដោយការកែសម្រួលឬធ្វើបច្ចុប្បន្នភាពអត្ថបទដោយស្ងាត់នោះទេនិងក៏សូមអំពាវនាវដល់ស្ថាប័នព័ត៌មានទាំងអស់ត្រូវមានស្មារតីទទួលខុសត្រូវខ្ពស់លើកកម្ពស់ឥរិយាបថនិងកាតព្វកិច្ចវិជ្ជាជីវៈក្នុងការរាយការណ៍ព័ត៌មានដោយក្រមសីលធម៌ដង្កល់សច្ចភាពនិងក្រមសីលធម៌សារព័ត៌មានជាស្នូលរួមជាមួយការគោរពអធិបតេយ្យភាពព័ត៌មានរបស់ប្រទេសជាតិដទៃ។